ុណសម្បត្តិ4យ៉ាងកើតចេញពីភាពបរាជ័យជាការពិតណាស់ក្នុងជីវភាពប្រចាំថ្ងៃការរស់នៅការសិក្សាការធ្វើទំនាក់ទំនងមិនប្រោះឲ្យអ្នកនៅជោគជ័យទាំងអស់នោះទេព្រោះថានេះជាច្បាប់ធម្មជាតិហើយមិនថាអ្វីដែលឥតលំអៀងនោះឡើយគឺតែងតែមានការប្រែប្រួលវិវត្តពីដំណាក់កាលមួយទៅដំណាក់កាលមួយថ្ងៃនេះអ្នកបរាជ័យក៏មិនប្រកាសថាថ្ងៃស្អែកអ្នកនៅតែបរាជ័យនោះឡើយស្របជាមួយនឹងភាពបរាជ័យដែលកំពុងកើតមាននិងយាយីក្នុងដំណើរជីវិតអ្នកក៏អាចប្រើប្រាស់វាធ្វើជាអាវុធបង្កើតនូវភាពខ្លាំងរបស់អ្នកបានដែរខាងក្រោមនេះគឺជាគុណសម្បត្តិទាំង4កើតចេញពីភាពបរាជ័យ1ភាពខ្លាំងនៅពេលដែលអ្នកទទួលបរាជ័យអ្នកប្រកាសជាដឹងថាខ្លួនកំពុងខ្វះខាតចំណុចអ្វីមូលហេតុអ្វីបានជាធ្វើឲ្យអ្នកបរាជ័យដូច្នេះវាជាបច្ច័យមួយជួយឲ្យអ្នកដឹងពីកំហុសឆ្គងខ្លួនហើយឆាប់កែតម្រូវវាយ៉ាងឆាប់រហ័សដើម្បីទទួលភាពខ្លាំងនៅថ្ងៃក្រោយ2បទពិសោធន៍នេះគឺជាសមិទ្ធផលដ៏ល្អមួយដែលអ្នកទទួលបាននៅពេលដែលអ្នកបរាជ័យវាគឺជាបទពិសោធន៍ដ៏ឥតខ្ចោះហើយក៏ជាមេរៀនមួយដែលបង្ហាញប្រាប់ទិសអ្នកថាផ្លូវណាដែលត្រូវទៅនិងផ្លូវណាដែលមិនគួរទៅដូច្នេះអ្នកអាចដឹងខ្លួនឯងយ៉ាងច្បាស់ថាខ្ញុំធ្លាប់បរាជ័យខ្ញុំនឹងមិនធ្វើឲ្យវាកើតមានជាបន្តទៀតឡើយ3ឱកាសហេតុអ្វីបានជាបរាជ័យខ្លាយជាអ្នកផ្ដល់ឱកាសទៅវិញអ្នកត្រូវចងចាំថាមនុស្សនៅជុំវិញអ្នកគេអាចនឹងប្រលែងដៃដោយសារភាពអសកម្មរបស់អ្នកដូច្នេះចូលកុំបង្អង់ឆាប់ចាប់ផ្ដើមពង្រឹងសមត្ថភាពពីឥឡូវនេះទៅវាគឺជាឱកាសល្អដែលអ្នកត្រូវចាប់វាឲ្យជាប់4សពញ្ញាតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច